រយៈពេល3ឆ្នាំចុងក្រោយមានប្រជាជនចំនួន3500គ្រួសាររងការបណ្ដឹងចេញពីតំបន់បឹងកក់ក្នុងរាជធានីភ្នំពេញកាលពីសប្ដាហ៍មុនស្ត្រីចំនួន13នាក់មកពីសហគមន៍បឹងកក់ត្រូវបានទទួលរងការចាប់ខ្លួនក្នុងកំឡុងពេលដែលពួកគេកំពុងជិះរៀងជំរៀងក្នុងសកម្មភាពតវ៉ាអហិង្សាមួយដើម្បីគ្រប់គ្រងដល់ប្រជាសហគមន៍ចំនួន11គ្រួសារដែលផ្ទះរបស់ពួកគេត្រូវបានកាប់ពន្លិចដោយក្រុមហ៊ុនអភិវឌ្ឍន៍ឯកជនពួកគេត្រូវបានកា
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលបាត់បង់ដីធ្លីផ្ទះសំបែងនិងសហគមន៍របស់ពួកយើងទាំងនេះគឺជាសារសាមគ្គីភាពរបស់ពួកយើងទៅកាន់សហគមន៍បង្កក់ដោះហានខ្លាដែលបានជំរុញទឹកចិត្តរបស់ពួកយើងក្នុងកំឡុងពេល5ឆ្នាំចុងក្រោយបានជានិតសន្តានាពួកខ្ញុំឈ្មោះជីនីតូសន្តានាមកពីវិជាស្ថានកាតាលូកស៊ូមូលីតុកខ្ញុំសូមផ្ញើជូននូវសារសាមគ្គីភាពយ៉ាងជ្រាលជ្រៅដល់ប្រជាជនសហគមន៍បង្កក់ ខ្ញុំហ៊ូស៊ីត្រូកែរទីម៉ូខាងកើតចង់បង្ហាញនូវសាមគ្គីភាពរបស់ពួកយើងទៅកាន់បងប្អូនស្រីៗដែលមកពីសហគមន៍បង្កក់ក្នុងប្រទេសកម្ពុជាដែលត្រូវរងការចាប់ខ្លួនពួកយើងសូមផ្ញើជូននូវការនឹករលឹកនិងសាមគ្គីភាពឲ្យពួកយើងក៏ចង់បន្តពុះពៀរដើម្បីកម្ចាត់ចេញនូវវប្បធម៌នីតិរដ្ឋភាពដែលកំពុងតែមានផងដែរ ខ្ញុំ ឈ្មោះ Ines Mopila Ohamutu និងជាសមាជិករបស់ Red Barai ខ្ញុំ សូម បង្ហាញ នៅ សាមគ្គីភាព របស់ ខ្ញុំ ទៅដល់ មិត្តភក្តិ ក្នុង ប្រទេស កម្ពុជា ដែល ប្រឈម មុខ នឹង ការ បណ្តេញ ចេញ ព្រមទាំងការជាប់ឃុំឃាំងដែលបង្កឡើងដោយគោលនយោបាយអយុត្តិធម៌នានារបស់សកលភាវូពាណិជ្ជកម្មដែលកើតមាននៅទូទាំងសកលលោកនាពេលបច្ចុប្បន្នយើងសូមឲ្យធានាគារពិភពលោកបញ្ឈប់ការផ្តល់ប្រាក់ឲ្យរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាដែលធ្វើការកេងប្រវ័ញ្ចប្រជាពលរដ្ឋរបស់ខ្លួន ខ្ញុំ ឈ្មោះ Manuel Montero មក PHAK ក្នុង នាម ជា អង្គការ សិទ្ធិ មនុស្ស ពួក យើង សូម ឲ្យ ធានា គី ពិភព លោក បញ្ចប់ ការ ធ្វើ អន្តរាគម នៅ ក្នុង ប្រទេស នានា លើ លោក ហើយ ក៏ សូម ឲ្យ បញ្ឈប់ ការ បង្ក ផល លំបាក ដល់ ភាព ដែល អាច កាន់ កាប់ ដី ធ្លី របស់ ប្រជា ពលរដ្ឋ ជុំវិញ ពិភព លោក ធ្វើ ដូច នេះ ពួក គេ នឹង អាច មាន ផ្លូវ ទទួល បាន សិទ្ធិ ដី ធ្លី សម្រាប់ ការ ផលិត របស់ ពួក គេ ខ្ញុំ ឈ្មោះ Lucio Savio មក ពី Fundasan Hamburas ខ្ញុំ សូម ឆ្លៀត ឱកាស នេះ ដើម្បី ផ្ញើ ជូន នូវ សារ សាមគ្គីភាព របស់ ខ្ញុំ ទៅ កាន់ មិត្ត រួម ការ ងារ មក ពី សហគមន៍ បង្កក់ ដែល ត្រូវ បាន ចាប់ ខ្លួន ពី សំណាក់ រាជ រដ្ឋាភិបាល របស់ ប្រទេស កម្ពុជា ពួក យើង សង្ឃឹម ថា ពួក អ្នក នឹង ឈរ ក្នុង ជំហរ យ៉ាង មុត មាំ ដើម្បី បន្ត ការ ទាម ទាររហូត ទទួល បាន យុត្តិធម៌ Hodi lutana fatin to hetan dire tunebe justu ba maluksira Timor wang marang pelung ami hakara kato aminia Puk yeung mo pi ongka Timor Leste da hai kat tha Bilon Puk yeung som samdai samaki phiep ning mittaphiep robos puk yeung dol mittphak teang os dae tutu rong ka bandeing chaing ning chun rong kruoh pi ka bandeing chaing ne knong prateh Kampuchea Eviksau ane som vi tima ខ្ញុំ ឈ្មោះ Ami U មក ពី Leste ខ្ញុំ ចូល ជាមួយ នឹង សហគមន៍ X Prime Bob ពួក យើង សូម សម្ដែង នៃ សាមគ្គីភាព របស់ ពួក យើង ចំពោះ សហគមន៍ បង្កក់ ដែល ទទួល រង ការ បណ្ដឹង ចេញ ដោយ មិន ស្រប ច្បាប់ ពី សំណាក់ រាជ រដ្ឋាភិបាល របស់ ប្រទេស កម្ពុជា ពួក យើង នឹង ច្បាស់ ថា អ្នក ទាំង អស់ គ្នា ក៏ ទទួល រង ការ ឈឺ ចាប់ យ៉ាង ខ្លាំង ដោយ ជា ពួក យើង ដែល ត្រូវ បាន ទទួល រង ការ បណ្ដឹង ចេញ ពី សំណាក់ រដ្ឋាភិបាល របស់ ប្រទេស Timor ខាង កើត ដែរ Ami activista Timor Leste ose organización Haburas Foundation neve servicio ពួក យើង ជា សកម្មជន Timor ខាង កើត ដែល មក ពី មូលនិធិ Hamburas ធ្វើ ការ ប្រឆាំង នឹង ការ រំលោភ សិទ្ធិ មនុស្ស យើង សូម ឈរ លើ គោល ការណ៍ ប្រឆាំង នឹង អកប្បកិរិយា ឬ សកម្មភាព របស់ រដ្ឋាភិបាល ប្រទេស កម្ពុជា យើង សូម ប្រឆាំង ដាច់ ខាត ចំពោះ ការ បណ្ដឹង ចេញ លើ សហគមន៍ បង្កក់ ដោយ សារ តែ សកម្មភាព នេះ បាន បង្ហាញ យ៉ាង ច្បាស់ ពី អភិបាលកិច្ច ដែល គ្មាន ការ ច្នៃ ប្រឌិត របស់ រាជ រដ្ឋាភិបាល របស់ ប្រទេស កម្ពុជា សារ របស់ ពួក យើង ទៅ កាន់ ធនធាន គី ពិភព លោក គឺ សូម ឲ្យ អ្នក បញ្ឈប់ ការ គាំទ្រ សកម្មភាព ទាំង នេះ
ដែលនាំឲ្យបំផ្លាញដល់សហគមន៍នានានិងអនាគតរបស់ពួកគេ Viva Timor Leste! Viva! Viva Bangkok Lake! Free the 15! Viva Bangkok Lake! Free the 15! Viva Bangkok Lake! Free the 15! A luta continua! Kusuba Governo Cambodia para na comunidade Nerai! Viva Bangkok Lake! Viva Bangkok Lake! Free the 15! Viva Bangkok Lake! Free the 15! The land on the wheels, the land on the wheels, the ground say Aguila. តស៊ូឡើងបង្កក់តលេខអ្នកទាំង15តស៊ូឡើងទីមកកើត